បាទសួស្តីបងប្អូនទាំងអស់គ្នាមកកាន់ Channel Learn More អញ្ចឹងថ្ងៃនេះខ្ញុំមានមេរៀនថ្មីទាក់ទងនឹងការតម្លើងកម្មវិធី Adobe Photoshop 2023អញ្ចឹងដូចតែវីដេអូមុនដដែលមុនដែលយើងធ្វើការតម្លើងឬក៏យើង extract វាចេញពី file WinRAR យើងត្រូវធ្វើការបិទកម្មវិធី antivirus ជាមុនសិនដើម្បីការពារកុំឲ្យវាចាប់ file crack ព្រោះ antivirus ពេលខ្លះវាចាប់ច្រឡំ file crack ជាមេរោគអញ្ចឹងអូខេឥឡូវយើង extract ចេញពី file WinRAR តែម្ដងយើងមកស្ដាំហើយយើងយកពាក្យថា WinRAR ហើយ extract here ហងចាំវាមកស្ទុះត្រង់នឹងវាដំណើរការចប់ចាំយើងឲ្យចូលធ្វើការដំឡើងតែម្ដងបាទបងប្អូននៅពេលវាដំណើរការចប់យើងចូលទៅកាន់ folder ដែលយើងបាន extract command មិញមកអូខេអញ្ចឹងនៅពេលដែលយើងបាន extract មកវាមាន file តែប៉ុណ្ណេះហើយវាមាន file crack មកជាមួយវាខុសពីការដំឡើងមុនដូចជា Adobe After Effect ឬក៏ Premiere ឬក៏ Ella ឬក៏ Media Encoder គឺវាមាន file crack មកជាមួយតែ file Photoshop គឺអត់មាន file crack ទេអញ្ចឹងវាអាចនឹងមានពីរករណីទី1វាអាច full ទី2វាអត់ full តែសំខាន់លើការដំឡើងរបស់យើងជាក់ស្ដែងបើសិនជាយើងដំឡើងហើយយើងបើកកម្មវិធីនឹងមកវាអត់មានលុបទាំងពណ៌សដូចការដំឡើងរបស់យើងមុនទេអាហ្នឹងមានន័យថាវាអូខេហើយវាអាចប្រើប្រាស់បានហើយអញ្ចឹងយើងចុចកន្លែង file setup នេះយើងមកស្ដាំយកពាក្យថា run as administrator តែម្ដងអញ្ចឹងនៅពេលដែលវាលោតផ្ទាំងបែបនេះហើយយើងមកចាំជ្រើសរើសអីច្រើននេះយើងចុច continue តែម្ដងភាគរយដែលវាដំណើរការនៅខាងលើបងប្អូនប្រយ័ត្នអត់ដឹងថាពេលដែលវាលោតផ្ទាំងបែបនេះហើយយើងអត់ដឹងថាវាដំណើរការឬក៏អត់ណាអញ្ចឹងវាដំណើរការនៅខាងលើនេះវាខុសពីកម្មវិធីផ្សេងពេលខ្លះវារត់នៅខាងក្រោមនេះអញ្ចឹងយើងរងចាំឲ្យវាដំណើរការចប់សិនទៅចឹងនៅពេលដែលវាដំណើរការចប់វានឹងសួរយើងថាយើងចង់បិទឬក៏យើងចង់បើកអញ្ចឹងបងប្អូនចុចបើកដោយតែការដំឡើងកម្មវិធីមុនតែម្ដងមកបើសិនជាវាដំណើរការវាអត់លុបទាំងនៅទេបានន័យថាវា full ហើយអញ្ចឹងយើងចុច launch គឺចឹង Photoshop គឺងាយស្រួលហើយវាលឿនជាងគេព្រោះវាអត់មានចាំបាច់ត្រូវការ file crack ដោយការដំឡើងកម្មវិធីមុនទេអញ្ចឹងវាអត់លុបទាំងសមកដោយកម្មវិធីមុនទេអូខេតើតើនឹងការដំឡើងកម្មវិធី Adobe Photoshop 2023គឺមានតែប៉ុណ្្នឹងឯងអរគុណច្រើនសម្រាប់ការទស្សនានៅវីដេអូមួយនេះបើសិនជាបងប្អូនស្រឡាញ់និងចូលចិត្តពេញចិត្តនឹងការធ្វើវីដេអូរបស់ខ្ញុំកុំភ្លេចជួយ like និង subscribe ផងអរគុណច្រើន